មិនធម្មតាសុកណារកចំណូលបានខ្ទង់ម៉ឺនដុល្លារតាមរយៈការផលិតវីដេអូផុសក្នុងបណ្ដាញសង្គមមានការសេភ្ញាក់ផ្អើលក៏ដូចជាសាទរចំពោះកញ្ញាសុកណាបន្ទាប់ពីនាងបានបង្ហោះទិន្នន័យចូលទៅក្នុងបណ្ដាញសង្គមបង្ហាញឲ្យដឹងថានាងអាចរកប្រាក់ចំណូលតុងម៉ឺនដុល្លារដោយគ្រាន់តែផលិតវីដេអូបង្ហោះនៅក្នុងបណ្ដាញសង្គមអាចនិយាយបានថាបច្ចុប្បន្នអ្នកប្រើប្រាស់បណ្ដាញសង្គមមានច្រើនហើយអ្នករកចំណូលតាមរយៈបណ្ដាញសង្គមនេះក៏មិនតិចអ្នកនោះដែរលើសពីនេះទៅទៀតប្រហែលឆ្នាំចុងក្រោយនេះមានមនុស្សជាច្រើនបានបង្កើតវីដេអូបង្ហោះទទួលបានទាំងប្រជាប្រិយភាពនិងអាចរកលុយបានទៀតផងក្នុងនោះផងដែរក៏មានការផលិតវីដេអូមួយចំនួនប៉ះពាល់ដល់អារម្មណ៍មហាជនហើយក៏ធ្វើឲ្យមហាជនមិនពេញចិត្តធ្វើការរិះគន់យ៉ាងចាស់ដៃផងដែរជាការពិតណាស់រាល់វីដេអូដែលបុគ្គលជាច្រើនបង្ហោះម្ដងមានអ្នកទស្សនាពីខ្ទង់ម៉ឺនដល់ខ្ទង់លានអ្នកឯណោះតើបអាចធ្វើឲ្យរកប្រាក់ចំណូលបានច្រើនដូចនេះជាមួយគ្នានេះដែរបើងាកទៅមើលកញ្ញាសុកណាប្រិមិត្តច្បាស់ជាស្គាល់នាងហើយដែលនាងកំពុងផ្ទុះការចាប់អារម្មណ៍តាមរយៈវីដេអូនិយាយអង់គ្លេសនិងហូបផ្លែឈើជាមួយទឹកដោះគោជាដើមក្នុងនោះដែរថ្មីៗនេះកញ្ញាសុកណាបានកំពុងធ្វើអ្នកលេងបណ្ដាញសង្គមបើកភ្នែកធំៗគ្រប់គ្នាខណៈនាងបានបង្ហាញពីប្រាក់ចំណូលរកបានពីការបង្ហោះវីដេអូលើ Facebook ត្រឹមរយៈពេល1ខែតែអាចរកបានចំណូលខ្ទង់ម៉ឺនដុល្លារហើយទឹកប្រាក់សរុបដែលនាងរកបានគឺចំនួន 15,158.98 ដុល្លារផងដែរក្រោយពីឃើញបែបនេះហើយក៏មានមហាជនជាច្រើនចូលទៅខមមិននៅពាក្យពេចន៍ផ្សេងៗគ្នាអ្នកខ្លះលើកឡើងថាចេះតែរិះគន់គេអត់ដឹងថាគេធ្វើនេះដើម្បីបានលុយអ្នកខ្លះទៀតក៏បានសរសើរថានៅក្មេងទេប៉ុន្តែអាចរកប្រាក់បានច្រើនថែមទៀតផងចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបាញ់ចាញ់មតិម្នាក់មួយអរគុណច្រើនប្រិមិត្តទាំងអស់គ្នាតើតើនៅពរមីនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា